មិនទៅជិះដឹងស្អាមិត្រីមិនតាន់មកផងនោះស្អាមិត្រីនឹងយូរកាត់កាត់ហ្នឹងអាបើនិយាយពីស្អាមិត្រីតែមិនចង់និយាយប្រវត្តិលោកច្រើនទេចង់និយាយឲ្យញាតិញោមយល់ដឹងថាតើលោកជានរណាហើយនៅឯណាអញ្ចឹងណាណែតែប្រវត្តិលោកយ៉ាងណារៀបរាប់ងាយចប់ទេព្រះសិអាមិត្រីកាលពីសម័យព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងគង់ធរមាននៅលោកក៏មកកើតជាមនុស្សដែរតែដឹងទេឈ្មោះអីមានដឹងទេនឹងឈ្មោះអសិជិណាអសិជិតភិក្ខុហ្នឹងប៉ុននៅជាបុថុជនមានរឿងរ៉ាវកាលដែលនាងបជាបតិកោតមីដែលជីវរដ៏ស្អាតត្រៀមប្រគេនព្រះសម្មាសម្ពុទ្ធរួចទៅកាលនោះព្រះអង្គចង់សម្ដែងអំពីការធ្វើទានចំពោះសង្ឃណានៅក្នុងតក្កណាវិភង្គសូត្រហើយពេលនេះយើងធ្វើបុណ្យសង្ឃទានផងរឿងហ្នឹងត្រូវនៅពេលដែលព្រះនាងបជាបតិកោតមីខ្ញុំដឹងថាជានរណាទេបជាបតិកោតមីជាព្រះមេតុច្ឆាម្ដាយមីងអន្ធាណាជាម្ដាយមីងបង្កើតរបស់ព្រះអង្គជាប្អូនបង្កើតរបស់ព្រះនាងសិរិមហាមាយាដែលថែរក្សាព្រះបរមពោធិសត្វបន្តពីព្រះនាងដែលជាព្រះមេតានៅពេលដែលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គទ្រង់បានសាងប្រភ្នោះហើយបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធនឹងព្រះនាងមានការពេញចិត្តពេញបតីខ្លាំងណាស់មានមោទនភាពខ្លួនឯងហើយចង់ធ្វើអ្វីចិត្តចង់ប្រគេនព្រះអង្គជាពិសេសបេះដូងព្រះនាងក៏មិនខុសពីយើងប្រហែលដែរមែនទេបងយំមែនទេស្រឡាញ់បុគ្គលណាវាចង់តែធ្វើស្អីឲ្យពិសេសសម្រាប់បុគ្គលនឹងមែនទេអញ្ចឹងមែនទេហើយឬក៏មិនចេះអញ្ចឹងទេគឺអញ្ចឹងបេះដូងមនុស្សធម្មតាហ្នឹងគឺអញ្ចឹងព្រះនាងក៏ធម្មតាអញ្ចឹងមនុស្សដូចគ្នានៅជាវត្ថុជឿនហ្នឹងគឺអញ្ចឹងប៉ុន្តែព្រះអង្គចង់ឲ្យយល់តម្លៃនៃការធ្វើចំពោះសង្ឃនៅពេលដែលមកប្រគេនព្រះអង្គព្រះអង្គអត់ទទួលដល់ទទួលប្រគេនតទៅទៀតព្រះសរិបុត្រប្រមោគលៀនបន្តអត់មានអង្គណាទទួលអសិជិនឹងនៅគង់ក្រោមគេនៅដេញហត្ថបាសក្រោមទេបំផុតក៏គិតថាបើព្រះអង្គក៏អត់ទទួលវិធេរៈធំធំក៏អត់ទទួលអញ្ចឹងគេបើមិនទទួលទៀតមិនកើតទទួលទៅហ្មងតើពន្យាងអន្តតីញាតិញោមក៏តូចចិត្តដែរមែនទេមែនទេមែនទេអញខំខ្ចប់ខ្ចង់នឹងស្រាប់ប្រកេនចុះឡើងទៅលោកកំទូចនៅក្រោយណែនឹងចិត្តធម្មតាដែលមិនយល់បំណងព្រះអង្គ
បានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ដោះស្រាយនៅកង្វល់ផ្លូវប្រតិយរបស់ព្រះនាងហ្នឹងព្រះអង្គអធិដ្ឋានឲ្យបាទហ្នឹងហោះទៅឯដោះអាកាសហើយឲ្យព្រះអរហន្តអ្នកមានឫទ្ធិទាំងអស់ហោះទៅរកបាទនោះប្រមោគលៀនសរិបុត្រអនុរុទ្ធទៅរកអត់ឃើញហើយអសិជិនោះមានចេះហោះស្អីបងគ្មានសម្ដែងធូរអីផងនោះនៅជាពធុជជនហ្នឹងហើយក៏គិតថាខ្ញុំហោះទៅមិនរួចគេទេប៉ុន្តែប្រសិនបើបនខ្ញុំមានគ្រប់គ្រាន់សូមឲ្យបាទហ្នឹងមកនៅក្នុងដៃរបស់ខ្ញុំស្រាប់តែបាទហ្នឹងមកនៅក្នុងដៃហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គជាកថានេះហើយគឺជាតួអង្គព្រះសេអាមេត្រីព្រះនាងក៏សប្បាយប្រតិឡើងវិញថាមិនបានប្រគេនព្រះសម្មាសម្ពុទ្ធសម័យនេះក៏បានប្រគេនអនាគតព្រះសម្មាសម្ពុទ្ធអញ្ចឹងបុគ្គលម្នាក់ណាដែលយើងមើលឃើញថាអន់សម័យនេះមិនប្រកាសថាអន់មែនទេទេមែនទេហ្នឹងហើយសំបីព្រះអង្គធ្លាប់ជាសិស្សគេអត់ធ្លាប់អត់ធ្លាប់ព្រះអង្គមិនកើតមកជាគ្រូគេរហូតណាទោះបីមុនពេលដែលព្រះអង្គទៅត្រាស់ជាព្រះសម្មាសម្ពុទ្ធរៀនអក្សររៀនអីក៏នៅតែសិស្សគេចឹងជាធម្មតាចឹងមនុស្សម្នាក់ដែលយើងកំពុងមើលងាយមិនប្រកាសថាគាត់អន់រហូតទេហើយមនុស្សម្នាក់ដែលយើងកំពុងលើកតម្កើងក៏មិនមែនគ្រាន់បើរហូតដែរជួនកាលធ្លាក់ទឹកថ្ងៃណាមួយមែនឬមិនមែនមែនទេហ្នឹងហើយចឹងបានក្នុងលោកនេះគ្មានបុគ្គលណាមួយដែលយើងគួរមើលងាយទេហ្នឹងហើយអញ្ចឹងការសម្ដែងអំពីសង្កទាននេះមានប្រយោជន៍ច្រើនណាស់សម្រាប់ព្រះពុទ្ធសាសនានឹងតែម្ដងតែនឹងនិយាយបន្តទៅពេលល្ងាចប៉ុន្តែចង់និយាយឲ្យញាតិញោមដឹងថាតើអសជិភិក្ខុនេះអស់ជីវិតទៅហើយទៅឯណាចង់ដឹងណាសពថ្ងៃនៅឯណាសពថ្ងៃគឺនៅតុសិតភពមានអាយុ4000ឆ្នាំទៅអញ្ចឹងតាំងពីព្រះអង្គបរិនិព្វានមកហូតមកដល់ពេលនេះទើបតែបានមួយថ្ងៃពីរថ្ងៃគេទេអញ្ចឹងអសជិដែលជាតួអង្គព្រះសេអាមេត្រីពិតប្រាកដនេះអត់មកលះមលះមធ្វើសេអាមេត្រីដើរប្រហុកគេទេស្មើចង់និយាយចង់អត់ឆ្នាំណានោះមានសាមេត្រីចេញពីកំពង់ចាមស្លៀកអលង្ការធ្វើស្ដេចចឹងទៅដល់ទៅតាមដានមែនទែនគឺស្ដេចល្ខោនវាដួលឆាគ្មានអ្នកជួលយកអាសម្លៀកបំពាក់ស្ដេចហ្នឹងមកស្លៀកដល់ធ្វើសាមេត្រីទៅហ្នឹងហើយស្ដេចក្រជាងគេស្ដេចល្ខោនហ្នឹងតែមកណាអាត្មាក៏មិនចាំដែរនឹងពូអត់បាននិយាយពីមេដាបេដាលោកទេក្នុងរឿងនោះណានឹងពីព្រោះការលើកនឹងលើកតែបុគ្គលសំខាន់នឹងដូចអ្នកខ្លះសួរថ្មថាអ៊ំម៉ែជាជក់ឈ្មោះអីយើងដឹងបានត្រឹមលោកប្រាប់កន្លែងណាលោកប្រាប់យើងមិនដឹងមែនទេនឹងហើយតែនិយាយក៏ប្លែកណាបីតាជាជក់មានដើមថ្នោតគឺវៃថ្នោតធ្វើជាជីវខ្សែជាជក់នោះអានឹងគេនិយាយលេងទៅទេហ្នឹងព្រ
ពេលដែលព្រះសិអាមេត្រីចុះមកត្រាស់មិនលំបាកដោយព្រះសមណគោតមយើងទេតែ7ថ្ងៃឯបានត្រាស់ដោយសារអត់មានបាបកម្មថាឲ្យប្រពុតសម័យណាមួយទេព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងដែលព្រះអង្គត្រូវធ្វើទុគរកិរិយាអស់6ព្រះវស្សានេះបាបកម្មថាឲ្យព្រះមហាកស្សបៈព្រះសម្មាសម្ពុទ្ធកស្សបៈថាម៉េចកាលនោះឃើញលោកឆាន់ចង្ហាន់អីល្អហើយពេលដែលលោកព្យាយាមអញ្ចឹងថាឲ្យកុំប្រឹងពេកវាមិនដែលបានត្រាស់ងាយទេអារឿងហ្នឹងគេងាយធ្វើទេកុំប្រឹងពេកសបោណាមនុស្សនិយាយអញ្ចឹងមែនទេបើយើងមិនធ្វើកុំហាមគេរឿងសេចក្តីល្អនោះណាយល់ណាយើងតោះចិត្តចំពោះមនុស្សធ្វើអាក្រក់តែបើឃើញមនុស្សធ្វើល្អយើងត្រូវតែអនុមោទនាហ្នឹងហើយដោយព្រះអង្គយើងមិនមែនព្រះអង្គមិនឆ្លត់ធ្វើខុសណាឃើញពពុទ្ធកំពុងព្យាយាមទៅថាឲ្យកុំប្រឹងពេកវាមិនងាយទេណាដូចអ្នកខ្លះថាកុំប្រឹងពេកវាមិនងាយត្រាស់ជាពពុទ្ធទេអ្នកខ្លះថាបញ្ជោះឲ្យមិនតិចបានត្រាស់ឲ្យទៅប្រឹងថាបញ្ជោះឲ្យអញ្ចឹងហើយពពុទ្ធគឺធ្លាប់ប្រើពាក្យហ្នឹងទៅបាបកម្មនៃពាក្យដែលថារារាំងព្រះសម្មាសម្ពុទ្ធសម័យមុនហ្នឹងបាបកម្មទេដែលឲ្យធ្វើទុក្ខរកិរិយាហ្នឹងយល់ទេនឹងអសេសសល់ផលកម្មនឹងថាឲ្យគេថាតែមួយម៉ាត់ទេប៉ុន្តែពូជវាឲ្យ6ឆ្នាំអញ្ចឹងហ្នឹងបានព្រះអង្គសម្ដែងថាអ្នកទាំងឡាយកុំមើលងាយបាបមានប្រមាណតិចថាមិនឲ្យផលហើយកុំមើលងាយវាហ្នឹងដូចដមួកអញ្ចឹងកុំថាដល់ប្រពន្ធក៏ដៃអន្តិចក៏ស្អុយដែរមែនអត់សាកមើលយើងខ្ញុំសាកមើលមែនទេណាកុំគិតថាទល់តែប្រពន្ធមកចានជួងបានស្អុយនោះតែប្រពន្ធចង់ចកកស្អុយដែរបាបចឹងណែនឹងជាប់កញ្ចក់តន្តិចហ្នឹងអត់លៀងហ្នឹងដាក់ចិត្តចំោះមើលមែនទេប៉ុនក៏អញ្ចឹងដែរមេប្រមាញ់យេថាគឺថាកុំក្របីមើលងាយថាប៉ុនមានប្រមាណតិចមិនឲ្យផលឡើយប្រៀបដូចជាក្អមទឹកដែលគេដាក់នៅក្នុងទីកណ្ដាលវិលគង់តែពេញព្រៀបដែរបានដោយតំណក់ទឹកដែលស្រក់មួយតក់មួយតក់អាយដល់អាកាសឲ្យទៅវាចំហឲ្យទៅវាផ្ងាអញ្ចឹងសន្តានដែលចិត្តយើងនឹងព្រះអង្គឲ្យយើងទុកចិត្តយើងដូចជាក្អមផ្ងាផ្ងានឹងយ៉ាងម៉េចកុំឲ្យយើងទាស់ចិត្តជាមួយសេចក្តីល្អរបស់អ្នកដល់ទេនឹងរៀនបង្រៀនចិត្តយើងកុំឲ្យច្រណែនពាក្យច្រណែននឹងអនុមោទនាបុណ្យគេអត់កើតទេអាចអនុមោទនាបុណ្យគេកើតទល់តែចិត្តនឹងកុំច្រណែននឹងឧទាហរណ៍ថាឥឡូវមិនបាច់តែរឿងធ្វើបុណ្យទេសូម្បីតែរឿងគ្រួសារយើងជួបស្វាមីអត់ល្អទេឃើញគេល្អកលឿនច្រណែនមកពូច្រណែននឹងជាតិក្រោយញាតិខ្ញុំអត់បានទៀតតែបើឃើញគេសុខសប្បាយយើងឯកភាពគ្រប់ត្រួតទៅជាតិក្រោយបានណាមែនណាមានថាលេងទេណាមានន័យថាចិត្តយើងឯកភាពចិត្តយើងសន្សំទុកអាភិបជួបជុំបែបហ្នឹងដល់តែឃើញគេជួបជុំគ្នាសប្បាយឯងនេះតឹងតឹងតឹងណាទ្រូងតឹងណាច្នែនគេមានន័យថាយើងអត់សន្សំពូជនឹងទុកទេឧទាហរណ៍ថាកូនយើងអត់ស្ដាប់បង្គាប់ឲ្យធ្វើបាបយើងដល់ឃើញកូនគេល្អអញ្ចឹងទៅអត់ព្រមត្រេកអរទៅច្នែនគេភាពច្នែននេះឯងមិនបាច់ប្រាថ្នាទេអបថ្នាវាជាចិត្តលោភលន់របស់យើងទេប៉ុន្តែភាពពិតអាចិត្តចំណែនដែលយើងទាស់ចិត្តជាមួយនឹងគេបានសុកនោះមានន័យថាយើងបដិសេធយើងមិនពេញចិត្តអាតនឹងមិនសំជាពូជនឹង
ពួកហ្នឹងមិនសំទុកនៅក្នុងចិត្តជាតិក្រោយអត់បានកូនល្អអញ្ចឹងទៀតដូចញាតិញោមហេតុអីបានជាចុងក្រោយទៅមាននិស្ស័យបួសមកពីពេញចិត្តជាមួយនឹងការបួសជាតិហ្នឹងអត់បានបួសមែនប៉ុន្តែឃើញអ្នកដតីបានបួសយើងជ្រះថ្លាអាការជ្រះថ្លាហ្នឹងហើយជាតិនេះអត់បានបួសមែនប៉ុន្តែជាតិក្រោយប្រកាសជាបានដូចជាឪពុកមិត្តភ័ក្ដិរបស់ឪពុកស្រីបុត្រព្រាហ្មណ៍ម្នាក់ហ្នឹងជាមិត្តភ័ក្ដិជិតស្និទ្ធរបស់បិតាព្រះស្រីបុត្រពេញចិត្តនឹងព្រះស្រីបុត្របួសមែនទែនគាត់អត់មានកូនបួសដល់តែឃើញព្រះស្រីបុត្រគាត់ពេញចិត្តគាត់ជ្រះថ្លាបានធ្វើទានជាមួយព្រះស្រីបុត្រអាចិត្តពេញចិត្តនឹងការបួសហ្នឹងគាត់អត់ទៅឋានសួគ៌តាមពិតបុណ្យគាត់ត្រូវទៅឋានសួគ៌ប៉ុន្តែដល់តែពេញចិត្តជាមួយនឹងភ្នោះហ្នឹងកើតនឹងកើតនៅក្នុងតកូលឧបដ្ឋារបស់ស្រីបុត្រទៀតជិតស្និទ្ធជាមួយព្រះស្រីបុត្រទៀតឃើញទេកើតមកហ្នឹងបានឈ្មោះថាអីនឹងតែស័កឈ្មោះដូចជាព្រះសារីសារីបុត្រកាលដែលនៅជាក្រហមចឹងនឹងឧបនិស្ស័យរឿងអីឧបនិស្ស័យពេញចិត្តនឹងភ្នោះរបស់ព្រះសារីបុត្រធំបន្តិច7ឆ្នាំបួសត្មងមានន័យថាសន្សំទុកជាតិនឹងបងនឹងអារឿងព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងដែលព្រះអង្គធ្វើទុក្ករកិរិយានឹងតោព្រះអង្គមិនលាក់ទេស្អីដែលព្រះអង្គធ្វើព្រះអង្គប្រាប់យើងទាំងអស់ហើយប្រាប់មិនមែនឲ្យយើងធ្វើតម្រាប់តាមទេអាកន្លែងខុសនោះយល់ទេហ្នឹងហើយមូលហេតុដែលព្រះអង្គត្រូវរងទុក្ខអស់6ឆ្នាំនេះគឺដោយសារព្រះអង្គពោលខាត់ដោយមិនពេញចិត្តពេលដែលព្រះមហាព្រះសម្មាសម្ពុទ្ធកាសបៈកំពុងតែបំពេញបារមីឃើញទេថាតែមួយម៉ាត់ព្រះអង្គត្រូវស្ទះអស់6ឆ្នាំហើយ6ឆ្នាំស្ទះនេះមិនស្ទះធម្មតាទេចិត្តងប់ចិត្តហួសមែនទេលំបាកដូចណីរីឯព្រះសិអាមេត្រីនៅពេលដែលចិត្តបងអោនទៅកាន់នៃខមៈពេលយប់ពេលរាត្រីពេលយប់នៅពេលដែលចិត្តបងអោនទៅរពោធិញ្ញាណទាំងមនុស្សទាំងនគរអណ្ដែតទៅទាំងអស់ទៅដល់កន្លែងពោធិគយាពេលដែលព្រះអង្គយាងចុះអំពីរាជបល្ល័ង្កមកចុះទៅដល់មណ្ឌលពោធិព្រឹក្សទាំងរាជនគរទាំងមនុស្សទាំងឡាយក៏នៅកន្លែងដដែលវិញអត់ជិះសេះលែមលាមដោយព្រះអង្គយើងទេគ្មានអាមាត្យណាតោងកតុយអញ្ចឹងទេយល់ទេក៏ចុះមកគង់លើរតនបល្ល័ង្កក្រោមមណ្ឌលពោធិព្រឹក្សតែ7ថ្ងៃទេបានប្រះដឹងនៅអនុត្តរសម្មាសម្ពោធិញាណមិនក៏វិឆាប់ម៉េចថាមកពីគ្មានបាបរារាំងរីព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងដែលអស់6ឆ្នាំហ្នឹងមកពីពោលរារាំងសេចក្តីល្អរបស់អ្នកដោះទេសួរថាតើបុគ្គលដូចម្តេចដូចគេលើកទៅដាក់ឋានសួគ៌តើបុគ្គលដូចម្តេចដូចគេច្រានទម្លាក់ទៅក្នុងនរកមានច្រើននៃណានៅក្នុងអង្គុត្តរនិកាយចតុកនិបាតហ្នឹងគឺមានច្រើននៃប៉ុន្មានលើកឧទាហរណ៍មួយនៃចុះព្រះអង្គត្រាស់ថាបុគ្គលមិនបានស្ទាបស្ទង់មិនបានពិចារណាហើយសរសើរនៅបុគ្គលដែលមិនគួរសរសើរបុគ្គលមិនពិចារណាមិនបានស្ទាបស្ទង់ហើយនិន្ទានៅបុគ្គលដែលគួរសរសើរអានេះផ្ទុយគ្នារហូតបុគ្គលបែបនេះស្លាប់ទៅដូចជាធាក់តលាក់ទុនរក់អញ្ចឹងនឹងក្រណពាកសម្ដីអញ្ចឹងណាមិនបាច់តន់ធ្វើអី
ហេតុអីពាក្យសរសើរនិងពាក្យនិន្ទានេះមានឥទ្ធិពលណាស់បុគ្គលអាក្រក់តែដោយអកតិរបស់យើងយើងក៏សរសើរក៏លើកតម្កើងទៅទី1ធ្វើឲ្យមនុស្សនោះមិនកែខ្លួនទេឃើញទេទី2ធ្វើឲ្យអ្នកដតីនោះយល់ថាបុគ្គលអាក្រក់នោះល្អទី3អំណាចចិត្តរបស់យើងនឹងក៏យើងពេញចិត្តជាមួយនឹងសេចក្តីអាក្រក់នោះអោចំពោះបុគ្គលដែលគួរសរសើរវិញតាមពិតបុគ្គលនឹងល្អណាស់តែយើងដឹងទីព្រោះយើងអត់ពេញចិត្តដោយអកតិធម៌របស់យើងទី1ធ្វើឲ្យមនុស្សនោះឯងបាក់ស្មារតីក្នុងការធ្វើល្អទី2សង្គមក៏មិនបានទទួលស្គាល់ការធ្វើល្អនោះថាជារឿងល្អព្រោះគេអត់ទទួលស្គាល់ទី3ខ្លួនយើងខ្លួនឯងនឹងធ្វើឲ្យខ្លួនឯងខ្ទាស់ជាមួយនឹងសេចក្តីល្អរហូតអញ្ចឹងសន្តានចិត្តរបស់យើងនោះវាអាក្រក់ហ្នឹងហើយបានដូចជាគិតធាក់ឲ្យធ្លាក់នោះនៅរក់នោះរីឯមួយចំណុចទៀតសរសើរបុគ្គលដែលគួរសរសើរនិន្ទាបុគ្គលដែលគួរនិន្ទាមានប្រយោជន៍ច្រើនណាស់ឧទាហរណ៍ចាស់កូនម្នាក់ជាអ្នកដឹងគុណណាជាអ្នកគោរពឪពុកម្ដាយយើងសរសើរកូននេះល្អណាពាក្យប៉ុណ្្នឹងណាមានឥទ្ធិពលណាធ្វើឲ្យកូននឹងមានសេចក្តីពេញចិត្តមានអំណួតនៅក្នុងខ្លួនថាអការធ្វើល្អយ៉ាងនេះត្រូវបានគេសរសើរហើយព្យាយាមធ្វើល្អតទៅទៀតម្យ៉ាងទៀតធ្វើឲ្យកូនដតីដតីទៀតឮចឹងថាអូកូនណាដែលល្អត្រូវគេគោរពក៏គេរាប់អានចឹងគឺវាជាឥទ្ធិពលមកនៅក្នុងកូនដតីដតីទៀតហើយម្យ៉ាងទៀតចិត្តរបស់យើងក៏ជាប់ជាមួយនឹងសេចក្តីល្អនិន្ទាបុគ្គលដែលគួរនិន្ទាចំពោះបុគ្គលអាក្រក់ប៉ុន្តែមិនមែននិន្ទាដោយសេចក្តីខឹងក្រោធទេដោយមានគោលបំណងច្បាស់លាស់ឃើញថានឹងធ្វើអាក្រក់កាលណាយើងនិយាយពីអាក្រក់របស់បុគ្គលនឹងប្រាប់កូនរបស់យើងប្រាប់មិត្តរបស់យើងប៉ុន្តែមិនមែនដោយអកតិធម៌ទេគ្រាន់តែឲ្យដឹងថាបុគ្គលនោះដើរនឹងខុសទេចូលអ្នកទាំងឡាយកុំដើរតាមខ្លាចមិត្តរបស់យើងនឹងធ្វើតាមវាខុសដូចគេដែរម្យ៉ាងទៀតការសម្លឹងឃើញសេចក្តីអាក្រក់របស់គេនឹងធ្វើឲ្យចិត្តរបស់យើងនឹងក្រៀកចេញពីសេចក្តីអាក្រក់នឹងមិនពេញចិត្តនៅក្នុងអំពើអាក្រក់នោះហើយធ្វើឲ្យសង្គមទាំងមូលនឹងមិនពេញចិត្តនៅក្នុងសេចក្តីអាក្រក់ទេប៉ុន្តែបើសរសើរខុសដូចជារឿងសាមណគតកៈចឹងនៅពេលមួយព្រះសម្មាសម្ពុទ្ធកំពុងសំដែងអំពីអសុភកម្មដ្ឋានភិក្ខុទាំងឡាយពិចារណាអសុភកម្មដ្ឋានពីភាពមិនស្អាតនៃរូបរាងកាយនេះលោកក៏ធុញខ្លះក៏ចង់សម្លាប់ខ្លួនខ្លះឲ្យគ្នាសម្លាប់ទៅវិញទៅមកប្របាក់ពេកក៏ទៅជួលសាមណគតកៈនឹងឲ្យជួយសម្លាប់ខ្លួនឯងហើយឲ្យបោយបាត់ឲ្យជីវរទៅនៅពេលនោះសាមណគតកៈសម្លាប់លោកអស់ប្រហែលជា4-10អង្គគាត់យកដាវយកទៅលៀងនៅក្នុងស្ទឹងហេរញ្ញវតីស្រាប់តែពេលនោះគាត់មានការឧទានខ្លួនគាត់ថាហេតុអីបានជាអញទៅប្តេជ្ញាផ្ដាច់ផ្ដាល់ជីវិតលោកអញ្ចឹងប្រកបជាបាបងាប់ហើយពេលនោះទេវតាបពពួកមារដើរកាត់ទឹកមកធ្វើឲ្យទឹកស្ទឹងនឹងទៅជាទឹកលឿងទាំងអស់គាត់ក៏មានសេចក្តីភ័យតក់ស្លុតទេវតានោះញាក់កុំខ្លាចយើងជាទេវតាទេអ្នកបានធ្វើនេះពិតជាត្រឹមត្រូវហើយអ្នកសម្លាប់ទៀតទៅអ្នកនឹងបានបុណ្យឃើញទេគាត់ក៏ពងទៅយល់ថាសម្លាប់អញ្ចឹងទោះបីយ៉ាងណាលោកចង់ស្លាប់ក៏ដោយក៏បាបដែរប៉ុន្តែទេវតាខូចទេវតានោះក៏ខូចដែរណាញាតិញោមកុំទៅជឿទេវតាពេកមានទេវតាខូចអញ្ចឹងដែរតាមេមកចាញ់ប្រពន្ធនឹងមិនមែនរក់ប្រែតណាគឺទេវតាតាមានទេវតាខូចទៅជឿអីទេវតាទីបំផុតព្រះអង្គឲ្យជឿខ្លួនឯង
មែនទេប្រយ័ត្នចាញ់បោកទេវតាមនុស្សបោកយើងបានទេវតាបោកយើងខ្មោចបោកយើងទៀតចប់យល់ទេហ្នឹងហើយគាត់ជឿពាក្យទេវតាទេវតាសរសើរខុសធ្វើឲ្យគាត់ពេញចិត្តក្នុងការស្លាប់ជួនកាលមួយថ្ងៃ10អង្គមួយថ្ងៃ20អង្គមួយថ្ងៃ50អង្គក៏មានដែរកាប់បុបបុបបុបដាច់កអស់សម័យនោះប្រហែលអស់រាប់ពាន់អង្គតាមមើលហ្នឹងហើយដល់ពេលព្រះអង្គចេញពីប្រកាសមឋានមកវិញស្ងាត់លោកអស់លោកសកុតចង់អស់បានព្រះអង្គដាក់បញ្ញត្តិសិក្ខាបទ1ពិខុនឿយណាយនឹងជីវិតខ្លួនឯងសម្រាប់ខ្លួនឯងក្តីឲ្យគេសម្រាប់ក្តីត្រូវបាត់ទុកគាត់មានសិក្ខាបទនឹងតាំងពីនឹងមកដូច្នេះការសរសើរខុសធ្វើឲ្យមនុស្សដតីទៀតជឿខុសយល់ទេយល់ទេមានឥទ្ធិពលទេដោយពាក្យសរសើរសម័យពីមុននឹងឥឡូវខុសគ្នាសម័យព្រះអង្គគង់នៅដែនកោរោណាពេលគេជួបគ្នាគេសួរគ្នាថាតើអ្នកឯងមានធម៌អីចាំជីវិតខ្លះគេថាខ្ញុំចម្រើនកាយានុបស្សនាខ្លះទៀតវេទនានុបស្សនាខ្លះទៀតចិត្តានុបស្សនាខ្លះធម្មានុបស្សនាទៅកំពុងទឹកក្តីទៅប្រកបមុខរបស់ស្អីស្អីគេសួរគ្នាពីរឿងធម៌ហ្នឹងបើអ្នកណាមានធម៌គេសរសើរថាអូអ្នកឯងមានភ័ព្វសំណាងណាបើអ្នកណាអត់ចេះថាខ្ញុំអត់ចេះអត់មានដឹងពិចារណាអីគឺបង្អាប់គេថាកើតមកតន់ប្រពុតឲ្យត្រឡាងហើយគ្មានយោធាអីមកដាក់ខ្លួនមួយគ្មានផកគ្មានសណ្ដានទៅស្ដឹងកូនគេគេមកឲ្យទៀតសម័យនោះហ่ะសម័យនោះហ่ะចុះសម័យនេះគេសរសើរមិនធួធួធួណោះទៅនិយាយធួកន្លែងធ្វើការមើលទៅនិយាយធួកន្លែងមាត់សមុទ្រមើលគាត់ថាភ្លើមែនទេដូចស្មាអាចនិយាយធោះបានដោយសារញាតិញោមមកនឹងប្រងមកស្ដាប់ធោះហើយទេនៅតាមពលានយន្តហោះស្មាមិនហ៊ាននិយាយទេនិយាយវាមិនកើតមែនទេអញ្ចឹងសង្គមនឹងសរសើរស្អីវាសម្បូរនឹងដូចសង្គមខ្មែរហងៃគេសរសើរអីតាមពោះទូរទស្សន៍គឺសរសើរអ្នកផឹកស្រាអាត្មាទេសនាឡើងជាង10ឆ្នាំមិនដែលទូទាស់ណាគឺផ្សាយផ្សោទៅអូយចេះអត់បើឥឡូវអ្នកណាចេះផឹកស្រាជីវិតមានន័យជ្រៅមែនទេមែនទេអញ្ចឹងឥឡូវគ្រាន់តែស្រីស្រុកខ្មែរយើងពីមុនយើងថាបើស្រីណាចេះផឹកស្រាយ៉ាប់ហ្មងឥឡូវបើមិនចេះមិនកើតតែហ្មងជិះផ្សាយតាមទូទាស់អុកកែវគ្នាពេញតនឹងឯនៅស្រុកយើងហ្នឹងហ្នឹងមិនបាច់ផឹកទេគ្រាន់តែមើលផ្លាកស្រាក៏វិលមុខជាផ្សេងមុខផ្ទះញោមឯនៅពេញអីក្នុងប្រហែលជា50ម៉ែត្រ1 50ម៉ែត្រមិនសិតតែផ្លាកស្រាដល់អញ្ចឹងមិនតែចាំមកសង្កេតនោះនេះមិនដែលឃើញផ្លាកស្រាទៅជាផ្លាកផ្លូវណោះដូចខុសគ្នាដែរមែនទេណាគេផឹកគេផឹកប៉ុន្តែវាមិនអាឡារឹកចឹងពេកស្មាទៅថៃក៏វាមានច្បាប់គេដែរក្មេងក្រោមអាយុ16មិនបាច់ផឹកគ្រាន់កាន់ដបស្រាក៏ចាប់ណា18ទេនឹងថាខុស sorry ហើយគេអត់ផ្សាយពាណិជ្ជកម្មទេហើយស្រាគេឡើងពន្ធឲ្យថ្លៃណាគេឡើងពន្ធឲ្យថ្លៃនៅថៃណាផឹកទៅប៉ិនគេឡើងពន្ធឲ្យថ្លៃហ្នឹងហើយហ្នឹងហើយហើយស្ដាប់មើលចុះគ្រោះថ្នាក់ចរាចរណ៍ស្រុកយើងហ្នឹងថ្ងៃនេះវាគ្រោះថ្នាក់ច្រើនជាងពេលបាញ់គ្នាមួយខ្មែរក្រហមទៀតគឺដោយសារស្រាហ្នឹងឯងស្លាប់រាល់ថ្ងៃយល់ទេហើយយើងឲ្យប្រទេសយើងមានអាម៉េចបើយើងប្រឆាំងជាមួយប្រពុតរហូតនោះប្រ
ប្រពុទ្ធថាប្រធាននៃសេចក្តីវិនិច្ឆ័យមាន4ស្រុកណាក៏ដោយឲ្យតែប្រព្រឹត្តអាហ្នឹងខ្លាំងក្រទី1លបែងភ្នល់ទី2លបែងស្រីលបែងស្រាដើរលេងច្រើនអត់ចេះធ្វើការ4នេះអ្នកណាប្រព្រឹត្តច្រើនអ្នកនោះវិនិច្ឆ័យស្រុកណាប្រព្រឹត្តច្រើនស្រុកនោះវិនិច្ឆ័យហើយយើងឲ្យមានមិនបើពេញអញ្ចឹងហើយហើយអាត្មាអេតិចទេទៅប៉ះអ្នកលេងច្រើននោះនេះកុំថាណានឹងសើមានហ្នឹងអ្នកលេងស្រុកខ្មែរយើងអាកូនអាចដាក់សពតនោះក៏ងើបដែរឥឡូវអាត្មាទៅទេនៅស្រុកកំណើតពូពេលអាត្មាចេញមករៀនអាត្មាមិនដែលដឹងថាអ៊ីអ៊ុំអីគាត់ចេះលេងអញ្ចឹងពូអាត្មាចេញដំបូងអត់មានអ្នកលេងទេក៏ទុយលេងអីក៏មិនដែលមានទេអាត្មាដើរអួតស្រុកផ្សេងផ្សេងអាត្មាចេញមករៀនខំទៅអួតអូយស្រីស្រុកស្រុកនេះយ៉ាប់ម៉េចហើយអូលេងតែល្បែងអញ្ចឹងស្រីស្រីស្រុកកណ្ដាលអត់អញ្ចឹងឯងអួតមួយលោកណាមានអីស្រាប់តែត្រឡប់ទៅវិញខ្លាំងជាងគេទៀតអាត្មាទៅទេសនាពីរឿងហ្នឹងតែមិនតន់ចប់គឺខឹងល្អូដើរទៅផ្ទះវិញបាល់យកលើតែទៅរៀនយូរហើយមកទេសនាឯស្មាទេពរុសនិយាយដើមឯងលេងបៀលេងទឹកអញទៅមានទៅទៅអីឯងនឹងចឹងយើងគិតមើលអង្គុយមួយថ្ងៃមួយថ្ងៃហ្នឹងលេងចង់ចំណេញគ្នាទៅវិញទៅមកហើយម្ដុំណាដែលអាត្មាធ្លាប់សង្កេតមើលអយតពលនឹងលបែងអត់មានអត់បានអីទេហ្នឹងហើយយើងគិតពីសេដ្ឋកិច្ចវិញប្រសិនបើគ្រប់គ្នាហ្នឹងឥឡូវមិនបាច់និយាយប្រទេសនេះគឺមានការងារស្រុកយើងយើងប្រឹងរស់ដោយខ្លួនឯងវាគ្មានទីផ្សារណាទេរាល់ថ្ងៃប្រសិនបើយើងមិនចាំបាច់ថាដាំយកទៅលក់ចុះក្នុងម្នាក់ដាំស្ពៃបានតែមួយគុំចុះមួយថ្ងៃណាមិនច្រើនទេអីចុះមួយលានគ្រួសារដាំបានប្រមាណគុំហើយចុះបើអង្គុយលេងនឹងអស់គ្នាវាបានស្អីមែនទេជាមួយនឹងការលេងអាលុយហ្នឹងវាបានធ្វើគ្នាទៅវិញទៅមកហ្នឹងមានបាន income មកពីណាហាវាមានបញ្ចូលមកពីណាទៀតគាត់ណាផ្លាស់ពីមួយទៅមួយហ្នឹងហើយជាមួយនឹងផ្លាស់ទៅវាលបែងតិចតិចរុស៊ីរឿងអីហងវាមានចំណេញទៅណាអញ្ចឹងបានជានៅភូមិអាត្មានោះណាអូនអាត្មាស្គាល់អ្នកតតុយលេខនឹងច្បាស់ភូមិប្រហែលជា100ផ្ទះក្នុងមួយអាទិត្យជាធម្មតាគឺបានលុយយ៉ាងតិចបំផុតគឺ3លានដឹកចេញពីភូមិហ្នឹង3លានរៀលមិន3លានដុល្លារទេ3លានរៀលសម្រាប់យើងនៅស្រុកស្រែក៏វាច្រើនដែរហ្នឹងវាបាន6 700ដុល្លារដែរហើយនៅក្នុងមួយសប្តាហ៍ឬកន្លះខែទៅត្រូវមួយបាន500,000អីទេយើងគិតមើលគេដឹកក្នុងមួយអាទិត្យយ៉ាងហោច3លានចេញតែកន្លះខែត្រូវម្នាក់800,000ឬក៏500,000អីប៉ុណ្ណឹងល្បីទេល្បីហើយរឿងនេះវាមិនក្រព្រះប្រាប់ឲ្យកលាំងណាអាត្មាសូត្រប្រាឲ្យស្ដាប់អីអថៃធុតតោសូរាធុតតោអត្ថធុតតោចយោនរោឃើញណាស្អីអ្នកលេងលបែងបីប្រការលបែងស្រីលបែងស្រាលបែងភ្នាល់ទាំងឡាយធ្វើទ្រពខ្លួនមែនឲ្យអន្តរាយការលបែងទាំងឡាយនាំឲ្យវិនេះពពុទ្ធទៅត្រាស់ក្នុងក្រោមដើមពោធិ៍ប៉ុន្តែព្រះអង្គមកស្យង់ឲ្យយើងនេះហើយដល់ពេលមិនបានប្រព្រឹត្តតាមព្រះអង្គផងនាំគ្នាបន្តសាកាន់ពុទ្ធសាសនាក្រក្រអវាទព្រះអង្គតិចដឹងមែនទេ
បានមួយចំណុចណាទេប្រចាំជីវិត84000បឋមខណ្ឌនឹងបានមួយចំណុចទេណាទេប្រចាំជីវិតព្រះអត់ណាមែនមែនហ្នឹងហើយស្អីដែលព្រះអង្គហាមធ្វើទាំងអស់ព្រះអង្គឲ្យធ្វើខ្ជិលធ្វើទាំងអស់ឲ្យធ្វើមិនចេះវារីកចម្រើននៅជប៉ុនណាអ្នកប្រវត្តិសាស្ត្រគេមួយបានសរសេរនៅក្នុងប្រវត្តិសាស្ត្រសភៅគេចុងក្រោយថាប្រទេសជប៉ុនបានរីកចម្រើនទៅលើគ្រប់វិស័យទាំងវិស័យសេដ្ឋកិច្ចវិស័យច្បាប់សិល្បៈវប្បធម៌ហេដ្ឋារចនាសម្ព័ន្ធនយោបាយទាំងអស់និងសុជីវធម៌សិលធម៌របស់មនុស្សក្នុងសង្គមរបស់គេបានរីកចម្រើនដោយសារគុណព្រះសម្មាសម្ពុទ្ធហើយគេមិនយក84000ទៅរៀនផងគេយកតែសង្កហធម៌គេយកតែព្រំវិហារធម៌អញ្ចឹងបានជប៉ុនអីចូលចិត្តធ្វើ donation ណាមកពីគេធ្វើតាមសង្កហធម៌នេះហើយឲ្យតែខ្មែរយើងថាចង់បានសភុចង់បានអីគេសមាគមគេបោះពុំឲ្យទៀតដោយសារអីគេអត់បានយកទាំងអស់តែគេយកផ្នែកណាមួយយកទៅប្រតិបត្តិគេបញ្ចូលសាសនាពីរបញ្ចូលគ្នាសាសនាដើមគេមួយហើយគេបានសរសេរអញ្ចឹងនឹងប្រទេសសេដ្ឋកិច្ចទី3លើពិភពលោកញ៉ែនអមសុខសប្បាយហ្នឹងហើយព្រះសម្មាសម្ពុទ្ធក៏សម្ដែងអញ្ចឹងដែរវាមិនចាំបាច់យើងយកធម៌ទាំងអស់មកប្រតិបត្តិទេប៉ុន្តែតើយើងយកធម៌អីមួយឲ្យវាប្រកបជានៅក្នុងចិត្តរបស់យើងវាអត់ណាដល់វាអត់អញ្ចឹងទៅបានស្អីមេត្តាធម៌ក៏មិនដឹងនៅឯណាសពថ្ងៃគ្រាន់តែបុកគ្នាមិនសួរគ្នាវាយគ្នាសួរថាមានធម៌ក្នុងចិត្តទេវាអត់អត់មានអ្នកបើកឡានគឺត្រៀមជើងរត់រហូតឲ្យតែមានបុករត់សិនមិនអាចហៅប៉ូលីសមិនអាចនៅហៅពេទ្យបានទេពីព្រោះមនុស្សចិត្តអាក្រក់ច្រើនណាសួរថាតើធម៌នៅទីណាមានន័យថាគ្មានធម៌ទេអញ្ចឹងបានពួកអាមេរិកកាំងគេថាខ្មែរកាន់តែសម្បអាត្មាឯកភាពវត្តច្រើនប៉ុន្តែពួកបរទេសខាង Western សពថ្ងៃដែលគេងំបកកាន់ពុទ្ធសាសនាមិនមែនម៉ែឪហៅមកមិនមែនព្រោះគោរពប្រពៃណីតែជាសម័យសកលភាវូបនីយកម្មគេបានដឹងតាមប្រព័ន្ធអ៊ីនធឺណិតគេសិក្សាគេអានហើយគេទៅប្រទេសបាទនៅពេលដែលសួរថាវ៉ាយបានជាអ្នកមកកាន់ពុទ្ធសាសនាគេអាចបញ្យល់ហេតុផលបាននៅក្នុងខ្មែរយើងជាង 90% ជាអ្នកកាន់ពុទ្ធសាសនាសួរថាតើហេតុអីបានជាអ្នកកាន់ពុទ្ធសាសនាចម្លើយ 99% គឺធ្វើតាមម៉ែគ្មានការយល់ដឹងខ្លួនឯងទេមែនតាមែនទេជំនឿដែលជឿតាមម៉ែតាមឪណាប្រសិនបើជាតិជនជាតិមួយនៅគោរពប្រពៃណីនឹងបានដូច្នេះជំនឿនោះនៅតែមានជំនឿនោះនៅតែរក្សាបានក៏ប៉ុន្តែនៅពេលប្រពៃណីនៃការនៃជំនឿជាតិនឹងកាន់តែអន់ថយលែងសូវស្ដាប់មែនតាបើហើយជំនឿដែលកាន់សាសនានោះក៏ត្រូវបាត់ជាមួយគ្នាដែរសួរញាតញោមនៅពេលដែលគេច្រណែនយើងហើយនឹងយើងច្រណែនគេណែល្អជាងសម្រាប់យើងយើងច្រណែនគេដូចនៅពេលដែលគេច្រណែនយើងហើយនឹងយើងច្រណែនគេសម្រាប់យើងណាល្អជាងយើងគំច្រណែនគេតាមពិតវាគុណវិបត្តិប៉ុន្តែបណ្ដាគុណវិបត្តិទាំងពីរត្រូវត្រេះជ្រើសរួមមួយដែលល្អដែរយើងគំច្រណែនគេ
នឹងអង់គ្លេសថាម៉េចចំណែន jealousy ហ៎ណា jealousy it's for nothing គឺគ្មានបានប្រយោជន៍អីច្រណែនអ្នកច្រណែនអ្នកដតីនៅពេលដែលយើងច្រណែនគេមានន័យថាយើងខ្វះអ្វីដែលគេមានមែនទេមានន័យថាយើងកំពុងតែខ្វះខាតអ្វីមួយយ៉ាងនៅពេលដែលគេច្រណែនយើងមានន័យថាយើងកំពុងតែមានអ្វីដែលគេអត់មានមែនទេមែនទេហ្នឹងហើយប្រសិនបើយើងមិនមានអ្វីដែលគេអត់មានគេអត់ច្រណែនយើងទេហើយបើមែនទេដើម្បីជីវិតក្នុងការប្រកួតប្រជែងវិញនៅក្នុងវិថីជីវិតបែបនេះគួរតែពេញចិត្តនៅពេលដែលគេច្រណែនយើងមានន័យថាយើងបានមានអ្វីដែលគេអត់មានតែប្រសិនបើយើងច្រណែនគេវិញមានន័យថាយើងលះហេមលះហាមហើយនឹងអន់ជាងគេទៅយើងច្រណែនគេមែនទេច្រណែនគេមិនមែនមនុស្សគ្រាន់បើទេណាមិនមែនមនុស្សគ្រាន់បើទេមានន័យថាមនុស្សនឹងអន់ជាងគេរឿងអីហើយគ្មានការអភិវឌ្ឍខ្លួនឯងទេអង្គុយទៅលអ៊ូច្រណែននឹងទៅនឹងយើងអាចប្រៀបធៀបបានគេមានអីយើងអត់អីប៉ុន្តែជាមួយនឹងការគិតឃើញត្រូវតែប្រឹងប្រែងនឹងធ្វើឲ្យមានដូចគេឬក៏ឲ្យលើសគេនេះឯងមនុស្សគួរតែចេះឈឺចាប់ពីការមើលងាយរបស់អ្នកដទៃក៏ដោយពីការថាឲ្យរបស់អ្នកដទៃក៏ដោយប៉ុន្តែអ្វីដែលមិនគួរធ្វើគឺការគុំគួននិងការព្យាបាទឈឺចាប់ចុះក៏ប៉ុន្តែឲ្យការឈឺចាប់នោះមកជាកម្លាំងឲ្យយើងមានកម្លាំងដើម្បីប្រឹងប្រែងដើរចេញពីហីនភាពនោះទៅកាន់ឧត្តមភាពមែនទេមែនទេហ្នឹងហើយមនុស្សដែលមិនចេះឈឺចាប់ក៏យ៉ាប់និយាយដែរណានិយាយទៅនោះដែរឈឺចាប់ប៉ុន្តែឈឺហើយមិនគុំគួនទេគឺឈឺហើយប្រឹងប្រែងដូចជាភិក្ខុ3អង្គភិក្ខុ3អង្គហ្នឹងលោកគង់អាស្រ័យនៅអារាមមួយហើយមានឧបាសិកាម្នាក់ហ្នឹងគាត់ជាម្ចាស់វត្តហ្នឹងប្រគេនវត្តទៅព្រះសង្ឃហើយគាត់ក៏ទំនុកបំរុងផងហើយគាត់បដិបត្តិធម៌ទៀតគាត់ស្នាប់ធម៌ហើយគាត់យកមកប្រព្រឹត្តខ្លួនឯងទៀតនៅពេលអស់ជីវិតទាំងអស់គ្នាភិក្ខុ3អង្គហ្នឹងទៅកើតជាទេវតាចាតំហារាជការមានបរិវារម្នាក់500ក្រាន់បើដែរមិនអន់ប្រមាណទេរីឯឧបាសិកានឹងគាត់ធុញថប់ភាពជាស្ត្រីហើយគាត់ធ្វើបន់ច្រើនគាត់ប្រាថ្នាឲ្យកើតជាប្រុសគាត់អស់ជីវិតទៅទៅកើតជាប្រុសប៉ុន្តែមិនប្រុសធម្មតាទេប្រុសជាទេវបុត្រនៅជាមួយព្រះអិននោះមានបរិវារ1000លើសលោក3អង្គណាគាត់នៅពេលដែលកើតជាទេវបុត្រហើយគាត់ក៏ប្រមាណមើលបុណ្យរបស់ខ្លួនឯងហើយមើលពិខុ3អង្គលោកម្ចាស់ទាំង3អង្គតើទៅណាក៏លេចឃើញនៅក្រោមខ្លួនឯងមួយថ្នាក់គាត់ទៅស្ដីឲ្យតែហ្មងគាត់ថាណែអ្នកទាំង3អ្នកនោះរវល់ធ្វើអីតែខ្ញុំនេះកាលនៅជាក្រហមណារស់ទីចិញ្ចឹមជីវិតផងប្រគេនចង្ហាន់លោកទាំងអស់ឯងទៀតហើយនៅតែខ្ញុំអាចបំពេញបារមី
កុសលបានរហូតបានប៉ប៉ុណ្ណេះហើយចុះលោកទាំងអស់គ្នាអត់ប្រពន្ធអត់កូនអត់រស់ស៊ីផងខណៈបួសប៉ុណ្ណឹងអវល់ធ្វើអីហាមិនសំខាន់តែប៉ុណ្ណឹងពេលថាឲ្យអញ្ចឹងទេវបុត្រ២អង្គអៀនខ្មាស់មែនតាមពិតយើងអត់មានស្អីផងទេឥឡូវតើប្រព្រឹត្តធัวចាញ់ស្រីស្រីទៅទៀតទៅបើអន់ដល់ហ្នឹងយើងចេះខ្មាស់ចេះអៀនចេះឈឺចិត្តក៏ឈប់សប្បាយរីករាយជាមួយនឹងទេពអប្សរទាំងអស់ហ្នឹងខំប្រព្រឹត្តធัวតទៅទៀតម្ដងនេះមិនធម្មតាទេនោះទៅដល់ព្រហ្មលោកទេវបុត្រមួយអង្គទៀតថាអីថាទៅអញមានស្រីស្រី500ដែរនោះហ្នឹងទៅមានតើណាទៀតអញ្ចឹងបានថាជួនកាលភាពចេះឈឺចាប់ក៏ជាចំណុចល្អមួយធ្វើឲ្យមនុស្សមានសេចក្តីព្យាយាមហើយថានោះនៅដែលប្រាប់ដូចអដែងប្រាប់កបីអញ្ចឹងមែនទេហ្នឹងអញ្ចឹងបាទអញ្ចឹងសរុបមកវិញមកគឺថាការរាប់អានមិនរាប់អានអីហ្នឹងគឺថាជាធម្មតាទេណាព្រះសម្ដែងទៅតាមធូរអញ្ចឹងហើយជាពិសេសញាតិញោមទៅពីឆ្ងាយឆ្ងាយជួបស្មែមិនទៅបានសុបាយចិត្តទេទៅដល់ស្កលកណាដែរអាត្មាចាំមិនមនុស្សរាប់ម៉ឺនអាត្មាក៏តែតែមើលអញ្ចឹងមើលចោលមើលចោលមិនមើលយូរទេណាហ្នឹងដឹងថាខ្លះហ្នឹងហើយឥឡូវចឹងទៅឆ្លើយថាទេចាំបានទេអីទេអើធ្វើម៉េចទេឯងនឹងវាមិនសំខាន់ទូរស័ព្ទក៏អញ្ចឹងដែរទូរស័ព្ទអាឡូអាឡូញាតិញោមខាងណាមើលថាមើលចាំកណ្ដាអត់ទេសំឡេងដូចអ្នកអូស្ត្រាលីចាំតែអ្នកអូស្ត្រាលីទេហ្នឹងកលៃនេះស្មាថាសិលធម៌នៃការនិយាយរបស់យើងចាញ់អាមេរិកកាំងអាមេរិកកាំងខលឃ្លីមអ៊ីនរ៉តយូសខ្លួនគេនឹងឲ្យស្គាល់ត្មងហ្នឹងហេឡូអែមអីចឹងទៅហ្នឹងកុំឲ្យគេទាយខុសមែនទេហ្នឹងដូចគាត់គោះទ្វារហ្នឹងគេសួរ Who are you ចឹងទៅឆ្លើយហ្មងអែមស្អីចឹងភ្លាមយើងមិនស្ទួរថាណ៎ណាខ្ញុំខ្ញុំនឹងខ្ញុំណាមែនទេហ្នឹងហើយជួបគ្នាក៏មិនសូវមានពាក្យពីរោះពីសាទៀតប្រពៃណីចឹងតាមពិតល្អណាស់ជំរាបសួរហ្អាឡូជំរាបសួរពាក្យអរុនសួស្តីក៏មានតិវាសួស្តីក៏មានសាយ័នសួស្តីក៏មានរេត្រីសួស្តីក៏មានប៉ុណ្ណោះទៅប្រើហើយបើខាងអង់គ្លេសខាងអាមេរិកកាំងវិញជាមួយម៉ែកូនហ្នឹងព្រឹកឡើង Good morning កូនបងបកគេវាឲ្យមូននេះវាល្អកមុកកមៅដាក់គ្នានោះមែនទេហើយយើងឃើញកូនដេកស្រួលណាក្រោកដេកដល់ថ្ងៃច័ន្ទយើងមានសេរីសុខស្រីអីទេពាក្យសម្ដីមិនល្អនោះយើងបានជាអាត្មាមកលើកនេះនៅឡងប៊ីចច្រើនហើយពពុះទទួលព័ត៌មានបានច្រើនពីបញ្ហាខ្មែរយើងណាបញ្ហាគម្លាតគ្នារវាងឪពុកម្ដាយនិងកូនជាងការឪពុកម្ដាយមិនសូវចេះភាសាហើយនិយាយទៅកូនអត់សូវស្ដាប់
កូនគេបាន educate នឹង education នឹងវាខ្ពស់ជាងម៉ែឪហើយម្យ៉ាងទៀតមិនសូវជឿចិត្តស្ដាប់ម៉ែឪដោយសារម៉ែឪនឹងតែនិយាយអាងអំណាចខ្លួនឯងជាម៉ែអញ្ចឹងណាពាក្យវាមិនសូវព្រោះដល់ពាក្យមិនសូវព្រោះក្មេងមិនសូវជឿចិត្តមែនទេនឹងណាមិនដែលបានបញ្ចេញមនោសញ្ចេតនាហៅកូនមកនិយាយចេះចេះខឹងស្ដីខឹងស្ដីខឹងស្ដីមានមិនណាចង់ស្ដាប់បើគេទៅជួប girlfriend hello darling ជួបប៉ាអែមហើយបើជួបម៉ែវិញប្រមោរហូតមិនចង់ស្ដាប់មែនទេមែនទេមែនណាមានរឿងមួយក្មេងហ្នឹងកាលពីក្មេងរៀនប៉ាកែមែនតើរៀនប៉ាកែណាហើយម្ដាយចិត្តប្រាប់ចឹងកូនទុកស្បែកជើងទៅណេះកូនទៅងូតទឹកសិនមកញ៉ាំបាយទៅធ្វើលំហាត់អីចឹងប្រាប់ចឹងពីក្មេងវាអត់តាន់ប៉ាកែដល់ពេលរៀងធំបន្តិចឬពាក្យហ្នឹងវាធុញកើតការធុញដោយគិតថាម៉ែនឹងគិតថាអញគ្មានដឹងខ្យល់អីក៏រហូតប្រាប់ដល់ថ្ងៃហ្នឹងធុញដល់តែអញ្ចឹងទៅមិនដឹងប៉ាកែស្អីឈ្នះគាត់ដើម្បីធ្វើឲ្យគាត់ឈឺចិត្តខ្ជិលរៀនហ្មងទៅធ្វើឲ្យគាត់ពិបាកចិត្តខ្ចាញ់គាត់ធ្លាក់ពីលេខ1រហូតដល់លេខចុងក្រោយហ្នឹងណាដល់អញ្ចឹងទៅម្ដាយភ័យខ្លាចកូនឈឺយកទៅជួបដុកទ័រដល់ជួបដុកទ័រតាមធម្មតាក្មេងធម្មតាជួបពេទ្យភ័យណាទៅដល់នោះបងសួរអីមួយពេទ្យដើរចូលពេទ្យនិយាយដល់ពេលអញ្ចឹងទៅសុំជួបពេទ្យតែពីរនាក់កុំឲ្យម៉ែចូលហ្នឹងហើយពេទ្យបំរុងសួរថាអូនអូនឯងឈ្មោះកុំតាន់សួរខ្ញុំខ្ញុំសួរសិនសូមលោកគ្រូពេទ្យជួយព្យាបាលម៉ែខ្ញុំផងខ្ញុំអត់ឈ្មោះអីទេពេទ្យឆ្ងល់ឡមកពេទ្យថាគូជាបានម៉ែឬក៏ជាបានកូនត្រូវជាបានម៉ែឬជាបានកូនអើអូនឯងនិយាយសិនមើលចឹងតាមពិតខ្ញុំអត់ឈឺអីទេខ្ញុំរៀនខ្សោយមិនមែនមកពីខ្ញុំឈឺមកពីខ្ញុំខ្ជិលរៀនហើយមិនបានអូនឯងខ្ជិលរៀនខ្ញុំខ្ជិលរៀនឲ្យវារៀនខ្សោយទៅឲ្យម៉ែបាក់ចិត្តហើយមិនបានមានចេតនាអញ្ចឹងខ្ញុំធុញពេកគាត់គិតតែខ្ញុំគ្មានដឹងអីមកដល់អាអូនដាក់បែកជើងនេះអាអូនងូតទឹកសិនអាអូនដុសធ្មេញសិនប្រាប់រហូតមកតែខ្ញុំអត់ដឹងអីចឹងឃើញទេតាំងពីខ្ញុំធំមកឲ្យខ្ញុំដឹងហ្នឹងហ្នឹងដល់ពេលចង្អោក្មេងនេះអត់ឈឺមែនហៅម៉ែមកនិយាយប្រាប់រឿងហ្នឹងទៅម៉ែគាត់នឹងនិយាយប៉ុន្តែគាត់ប្រើពាក្យទន់ភ្លន់មិនបញ្ជាដូចមុននេះណាហៅថាហៅកូនធម្មតាចឹងឲ្យកូនកន្លែងណាដែលកូនមិនដឹងចាំប្រាប់ណែកន្លែងណាដែលកូនអាចធ្វើបានអានឹងឲ្យគេធ្វើចុះចាប់ពីនោះមកកូននឹងក៏ខំរៀនវិញបានលេខ1វិញយល់ទេហ្នឹងហើយជឿកាន់ណាហើយត្រូវធ្វើអញ្ចេះហើយត្រូវគោរពចាស់ទុំចេះបជារហូតដូចជាប្រពៃណីយើងក៏ដោយអាមេរិកកាំងសង្កេតឃើញថាបណ្ដាជនជាតិទាំងឡាយមានតែខ្មែរយើងទេដែលកូនចៅមិនយល់ពីខ្លួនឯងដែលហើយសប្តាហ៍ថ្ងៃនេះរដ្ឋាភិបាលអាមេរិកកាំងនឹងចំណាយលុយរាប់លានដុល្លារសម្រាប់ខាងជឿនជាតិខ្មែរយើងថ្មីជួបបងម្នាក់ដែលគាត់ធ្វើការខាងហ្នឹងជាធម្មតាមនុស្សយើងតែងតែមានបញ្ហា
គេហៅថា mental issue នោះហើយគឺមានភេទចិត្តសាស្ត្រនឹងសម្រាប់ជួយសម្រួលសម្រាប់ជួយមកដោះស្រាយអីចឹងប៉ុន្តែចាស់ចាស់យើងអត់ព្រមទទួលគាត់ថាខ្ញុំមានកោតអីហាមិនក៏ខ្ញុំមានរោគផ្លូវចិត្តក៏អត់យល់ហើយគាត់ជេរបញ្ចោលហាល់ហ្នឹងក៏អត់ដឹងថាគាត់មានបញ្ហាផ្លូវចិត្តទេនោះមែនទេអាមេរិកកាំងរួចស្គួតមិនតាន់គ្រប់ណាបើប្រពុតរួចខួតស្គួតគ្រប់ទាំងអស់ស្គួតទាំងអស់មាន8ញញឹមដឹងថាស្គួតទាំងអស់មានមែនទេអាត្មានិយាយលើស្គួតទាំងអស់ឥឡូវហ្នឹងណែមានណែមានណាហើយស្គួតមិនស្គួតមួយទេអាត្មាថាស្គួតច្រើនទៀតក្នុងម្នាក់ម្នាក់ណាស្គួតទាំងអស់មាន8 1ហៅថាកោធម្មតកោកោធៈនិងឧបមតកៈឧបមតកៈគឺប្រែថាស្គួតកោធៈនឹងគឺសេចក្តីក្រោតមនុស្សយើងពេលខឹងខ្លាំងក្រោតខឹងខ្លាំងស្គួតហើយគឺស្គួតព្រោះសេចក្តីក្រោតមនុស្សដែលអត់ខឹងនិយាយសភាពរៀបសារណាមែនទេនិយាយគួរឲ្យស្រឡាញ់នៅពេលដែលមានសេចក្តីខឹងក្រោតខ្លាំងមើលមុខចោះដូចមនុស្សមួយផ្សេងអញ្ចឹងឃើញនៅចិត្តទេគួរឲ្យស្រឡាញ់ទេគួរឲ្យជាមនុស្សចេះដឹងទេសួរលេងឆ្លើយអោះខ្លាចស្គួតឯងមែនហ្នឹងឯងហ្នឹងឯងកោធម្មតកោមើលថាឲ្យតាមមួយចាំមើលកោធម្មតកោកោធម្មតកោណាកោធម្មតកោកោធម្មតកោស្គួតព្រោះសេចក្តីក្រោតឃើញណាស្គួតព្រោះសេចក្តីក្រោតណាកោធម្មតកោហ្នឹងសេចក្តីក្រោតខឹងដំណងលណាងបោកចានបោកឆ្នាំងយើងមើលមិនស្គួតស្អីមែនទេកោធំកោធៈហ្នឹងកោធៈប៉ុន្តែដាក់ស្រអកមកទៅជាកោធុមួយជាមួយមកតជាងតមួយស្រអកទៀតកោធម្មតកោហ្នឹងឯងកោធម្មតកោហើយមើលមើលយើងជាពីនឹងអស់គ្នានៅណាមានទេមានទេធ្លាប់មានទេហ្នឹងឯងហើយហេតុដែលនាំឲ្យកោសេចក្តីក្រោតហ្នឹងមាន10មាន10ខឹងណាការក្រោតខឹងហ្នឹងបច្ច័យរបស់វាដែលនាំឲ្យយើងខឹងហ្នឹងមាន10រឿងចាំដឹងទេចាំហើយនិយាយទៅគឺរាល់ថ្ងៃហ្នឹងឯងទី1ពាក់ព័ន្ធនឹងខ្លួនឯងផ្ទាល់គឺក្រោតខឹងជាមួយនឹងអ្នកណាដែលធ្វើអំពើមិនល្អជាមួយយើងមែនទេភាសាខឹងណាភាសាខឹងណាខឹងណាហ្នឹងហើយអញ្ចឹងជាមួយបុគ្គលចែកជា3ចំពោះខ្លួនយើងនឹងទៀតទី1បុគ្គលនោះធ្លាប់ធ្វើអាក្រក់ចំពោះយើងឥឡូវឈប់ធ្វើក៏ដោយប៉ុន្តែខឹងមុខដូចតែខឹងអញ្ចឹងមែនអត់ឥឡូវនេះអត់ធ្វើទេប៉ុន្តែពីមុនធ្វើខឹងមុខនោះតែស្អប់អញ្ចឹងខឹងមុខគាត់នឹងតែសบายចិត្តសោះពីព្រោះអីពីព្រោះគាត់ធ្លាប់ជាយើងក៏ធ្លាប់ធ្វើបាបយើងជួបគាត់នឹងសบายចិត្តទេខឹងទេស្គួតទេហ្នឹងហើយហ្នឹងចែកទៅតាមកាលអតីត
បុគ្គលខ្លះពីមុនមិនដែលធ្លាប់ធ្វើអាក្រក់ចំពោះយើងតែឥឡូវនេះកំពុងតែធ្វើសេចក្តីអាក្រក់នឹងបច្ចុប្បន្នបាទនឹងមួយទៀតមួយទៀតឥឡូវនេះគាត់អត់តន់ធ្វើអាក្រក់ជាមួយយើងប៉ុន្តែតាមទំនងថ្ងៃក្រោយគាត់គង់តែធ្វើបាបយើងណាតាមដំណើរហ្នឹងគាត់គង់តែធ្វើបាបយើងគាត់គិតអញ្ចឹងក៏នាំឲ្យយើងកើតការខឹងក្រោធដែរនឹងពាក់ព័ន្ធជាមួយខ្លួនឯងមួយប្រភេទមាន3ទៀតពាក់ព័ន្ធជាមួយញាតិដែលយើងស្រឡាញ់គេអត់បានធ្វើចំពោះយើងទេក៏ប៉ុន្តែគេបានធ្វើបាបអ្នកដែលយើងស្រឡាញ់ដូចយើងស្រឡាញ់នរណាជាកូនយើងជាប្តីយើងជាញាតិយើងឬក៏មិត្តភក្តិយើងអ្នកណាទៅធ្វើបាបអ្នកដែលយើងស្រឡាញ់ក៏ជាហេតុនាំឲ្យយើងក្តៅក្រហាយដែរមែនទេមែនទេមែនទេធ្លាប់ទេហ្នឹងហ្នឹងគឺជាមូលហេតុនៃសេចក្តីក្រោធហ្នឹងអានឹងពាក់ព័ន្ធនឹងអតីតហើយនឹងបច្ចុប្បន្ននឹងអនាគត3ទៀតដូចមិញចឹងកំពុងធ្វើនឹងធ្វើអស់6ហ្មួយទៀតយើងស្អប់អ្នកណាស្រាប់តែមានមនុស្សទៅធ្វើល្អជាមួយមនុស្សដែលយើងស្អប់ហ្នឹងខឹងដោយទាំងនឹងទៀតមែនអត់មែនអត់កំពុងតែស្អប់ទៅទៅកាន់ជើងគេហ្នឹងនឹងចែកជា3កាលអញ្ចឹងទៀតទៅនឹងបានធ្វើកំពុងធ្វើនឹងធ្វើឃើញទេហ្នឹងហើយអញ្ចឹងរឿងខឹងរបស់យើងនេះមិនមែនចំពោះតែសត្រូវរបស់យើងទេពេលនេះអ្នកណាទៅកាន់ជើងសត្រូវរបស់យើងខឹងដោយទាំងឯងទៀតមានអញ្ចឹងទេចិត្តនោះចិត្តនឹងរោគច្រើនទេចិត្តនឹងឃើញទេឃើញរោគច្រើនទេពាក់ព័ន្ធនឹងបុគ្គលមាន9ចំណុចហ្នឹងមួយទៀតគឺខឹងហៅថាក្នុងអឋានៈມັນពាក់ព័ន្ធនឹងបុគ្គលពាក់ព័ន្ធនឹងរឿងស្អីផ្សេងផ្សេងគ្រាន់តែស្ទះចរាចរណ៍ក៏ខឹងហ្នឹងមែនទេមែនទេស្លាប់ខឹងហ្នឹងស្ទះចរាចរណ៍ហ្នឹងជួនកាលយើងរៀបអីយើងត្បាញឬក៏ធ្វើស្អីដល់ល្អិតដិតរៀបទៅវាចេះតែមិនត្រូវសោះរៀបចុះរៀបឡើងយូរខឹងបោះចោលហើយណាមែនណាមកតែពេញហ្នឹងឯងហ្នឹងឬក៏ថាដើរទៅវាជពុកជើងយូរទៅក៏ខឹងណាស់ដល់ទៅវាទៅគិតក្បាលរត់ផ្ទះនោះក៏ខឹងដែរណានឹងមិនចាំនរណាធ្វើឲ្យខឹងតែអាហ្នឹងយើងមើលទៅចិត្តយើងនឹងជានៅចិត្តយើងនោះរោគច្រើនទេច្រើនទេជានៅបើមិនជាស្អីអ្នកគាត់ទៅអ៊ូម្នាក់ឯងណាហ្នឹងហ្នឹងហៅថាជាហេតុនាំឲ្យកើតសេចក្តីក្រោធប៉ុន្តែធម៌ដែលនាំឲ្យរងាប់សេចក្តីក្រោធវិញក៏មានដែរគឺយោនិសោមនសិការៈការពិចារណាដោយឧបាយនៃប្រាជ្ញាការចម្រើនមេត្តាការពិចារណាច្រើនយល់ថាកម្មទាំងឡាយមានសត្វទាំងឡាយមានកម្មជារបស់ខ្លួនកម្មណាវត្តតិលោកោជាដើមនឹងចឹងអញ្ចឹងការបដិបត្តិធម៌ណាពាក្យថាការបដិបត្តិធម៌យើងមិនអាចទៅធ្វើមនុស្សទាំងឡាយឲ្យឈប់ជាទីស្អប់ជាទីស្រឡាញ់របស់យើងទេគឺការគ្រប់គ្រងចិត្តរបស់យើងមិនចាត់ទុកនរណាម្នាក់ជាសត្រូវនេះគឺជាផ្លូវពីព្រោះមនុស្សនៅខាងក្រៅយើងច្រើនណាស់តែរបស់មួយនៅក្នុងនេះទើបយើងអាចគ្រប់គ្រងបានជាផ្លូវចិត្តតាំងគុតតាំងសុខាវហង្សនៅពេលដែលយើងគ្រប់គ្រងចិត្តបានហើយអ្នកដតីអស់សមត្ថភាពធ្វើឲ្យយើងឈួរហើយដូចជាព្រះអានន្ទត្រាស់សម្ដែងថាម៉េច
ពីមុនព្រះនុនលោកថាពីមុនបានជាកិលេសចេះតែចាក់ដោតចិត្តពីព្រោះតែដំបូលរបស់ចិត្តប្រក់មិនចិត្តឥឡូវប្រក់ចិត្តហើយគ្មានស្អីចាក់ដោតទៀតទេព្រះសម្មាសម្ពុទ្ធក៏សម្ដែងប្រកាសថាមួយថាយៈថាអគិរង្គទុច្ឆន្នង វុទ្ធ័យ សមតិ វិជ្ជតិ ផ្ទះដែលបុគ្គលប្រក់មិនស្អាតមិនចិត្តល្អភ្លៀងរមែងលិចតទឹកជោកអោះយៈថាអគិរង្គសុច្ឆន្នង វុទ្ធ័យ អ្នកសមតិ វិជ្ជតិរីឯផ្ទះដែលបុគ្គលប្រក់ចិត្តបានល្អភ្លៀងភ្លៀងចោះក៏ប៉ុន្តែមិនលិចមកនៅក្នុងផ្ទះទេយ៉ាងណាមិញអ្វីអ្វីជុំវិញជីវិតយើងអ្នកដតីធ្វើអីដូចជាភ្ជុះដូចជាភ្លៀងដូចជាខ្យល់ដូចជាកម្ដៅចឹងយើងមិនអាចទៅអង្គុយល្ងូជាមួយភ្លៀងបានទេមនុស្សណាអង្គុយល្ងូថៃភ្លៀងឲ្យក៏ភ្លៀងមិនអង្គុយទៅល្ងូអត់ព្រមប្រក់ផ្ទះមនុស្សហ្នឹងម៉េចមនុស្សហ្នឹងម៉េចទីបំផុតយើងរស់នៅក្រោមកម្ដៅក៏បានក្រោមភ្លៀងក៏បានខ្យល់ក៏បានប៉ុន្តែជាមួយនឹងការបាននោះគឺសាងជំរកមែនទេអត់ទៅជាមួយតិចបើកហ៊ីតអត់ទៅជាមួយក្តៅក្តៅបើកអែរ conditioner មែនទេអានឹងទៅហៅថាមនុស្សឆ្លាតយ៉ាងណាមិញរឿងមនុស្សធ្វើអីវាជារឿងរបស់មនុស្សមនុស្សអញ្ចឹងឯងញាតិញោមត្រូវដឹងថាមនុស្សគឺអញ្ចឹងឯងញាតិញោមញាតិញោមមនុស្សគឺអញ្ចឹងឯងមែនទេត្រូវដឹងថាមនុស្សគឺអញ្ចឹងឯងហើយតើកាលណារស់វាត្រូវទៅលើពាក្យល្អខ្លះមិនល្អខ្លះគឺអញ្ចឹងឯងកុំទាស់ញញោមចង់សុខចិត្តទេកុំសំទាស់ច្រើនបន្តិចទៀតយើងនឹងលាចាកពីពិភពលោកនេះមនុស្សនៅតែអញ្ចឹងឯងអស់យើងមួយទៅក៏មនុស្សនៅតែអញ្ចឹងឯងវានៅតែមនុស្សល្អមនុស្សអាក្រក់គឺនៅតែអញ្ចឹងឯងទៅទៅអីមួយមនុស្សហ្នឹងយ៉ាងមិនស្មានសរសេរក្នុងសុភៅមួយមកដាក់ថាក្នុងលោកនេះគ្រប់ទីកន្លែងទាំងអស់មិនមែនសុទ្ធតែផ្កាមីដីដាស់ទេហើយក៏មិនមែនសុទ្ធតែភក់ច្រំពេញកន្លែងទាំងអស់ដែរវាមានភក់វាមានច្រំវាមានផ្កាមានបន្លាប៉ុន្តែសម្រាប់យើងធ្វើដំណើរទៅមុខគឺមិនអាចពង្រៀបផែនដីឲ្យវាស្អាតថេញឲ្យបានដើរនោះទេមួយជីវិតយើងនេះបើយើងទៅជាមួយផែនដីដែលវាកលិកកលុកហើយយើងថាពង្រៀបឲ្យស្មើបានខ្ញុំដើរទៅមិនតន់ស្មើផងយើងងាប់បានហើយមែនទេមែនទេហ្នឹងហើយបើយើងដើរកាត់ព្រៃមានក្បិតត្រួសត្រាយផ្លូវទៅល្មមដើរទៅពាក់ស្បែកជើងក្រាស់កុំឲ្យមុតបលាទៅចេះទៅទៅទៅបលានៅទៅណានៅទៅអញ្ចឹងណាព្រះសម្មាសម្ពុទ្ធដែលព្រះអង្គថាយើងមកប្រោះមនុស្សទាំងឡាយប៉ុន្តែកុំភ្លេចថាព្រះអង្គប្រោះអ្នកមានឧបនិស្ស័យមានទៅទៅជាមួយមនុស្សអត់តាមណាអ្នកណាអត់តាមទុកឲ្យពពុតក្រោយទៀតមែនទេគំតោះគំតោះអញ្ចឹងមិនស្មានទៅកាណាដាញោមអង្គសញ្ញាម្នាក់គាត់សួរអាត្មាគាត់ស្ដាប់អាត្មាទេពីសិលធម៌ពីស្អីស្អីស្អីហ្នឹងហើយគាត់ស្ដាប់ព័ត៌មានស្រុកខ្មែរមនុស្សសាហាវច្រើនណាបៀតបៀនគ្នាគាត់ថាដឹកគុណធ្លាប់ទេធម៌នឹងប្រាប់មនុស្សខ្មែរយើងដែរគាត់តែហ៊ានទៅគាត់ទៅតាំងមុនសម័យពលពតហើយគាត់មិនហ៊ានទៅវិញទេនៅមុនអាត្មាសួរអឺមុនអាត្មាឆ្លើយអាត្មាសួរថាចុះអឺមនុស្សនៅមុនត្រាលហ្នឹងប្រហែលប្រមាណដែរញោមគាត់ថាប្រហែលជាខ្ទង់20000អីដែរយ៉ាងតាមមើលប៉ុន្តែឥឡូវមករៀនធម៌បានប៉ុន្មានហ៎បានប្រហែល100ដែរវិញចុះឯងណាវិញចុះឯងណា
នោះគឺជាចម្លើយអាត្មាដល់សំដែងមានសឹងតែគ្មានថ្ងៃត្នៃទេប៉ិនស្ដាប់បានតែអ្នកស្ដាប់នោះណាអ្នកកាប់គ្នាមានមកស្ដាប់ឯណាមែនទេមែនហ្នឹងខ្ញុំញាតិយកមកស្ដាប់នេះមានប្រឈមមុខជាមួយនឹងកាប់គ្នាជាទឹកអសិទ្ធគ្នាណាមុខប៉ុណ្ណេះហើយនោះមានតែចំណែងគ្នារឿងអីមែនទេវិញចុះឯងមកពីការផ្សាយធัวរបស់យើងបច្ចុប្បន្ននៅតែមានកម្រិតវាមិនចូលទៅដល់សង្គមតាមពិតការផ្សាយធัวរបស់យើងសពថ្ងៃបញ្ច្រាស់សម័យព្រះសម្មាសម្ពុទ្ធសម័យព្រះសម្មាសម្ពុទ្ធគឺផ្សាយធัวចេញពីវត្តទៅក្នុងស្រុកតែយើងឥឡូវផ្សាយចូលមកក្នុងវត្តដោយសង្គមគេថាពេលដែលគេរស់ស៊ីគេធ្វើគេមិនគិតរឿងធัวរឿងអាយទេចាំទៅវត្តចាំគិតធัวគឺវាខុសរឿងហ៎ពេលដែលព្រះអង្គទៅទីបានត្រាស់វសាទី1ព្រះអង្គប្រាប់ភិក្ខុទាំង60អង្គថាម៉េចចរថៈភិក្ខវេមនាលភិក្ខុទាំងឡាយចូលអ្នកទាំងឡាយត្រាច់ទៅកាន់ទិសផ្សេងផ្សេងទៅកាន់ស្រុកនិគមផ្សេងផ្សេងហើយអ្នកទាំងឡាយកុំទៅពីរអ្នកក្នុងផ្លូវតែមួយទៅតែម្នាក់បានណាក្នុងមួយផ្លូវដើម្បីចែកចាយពីដំណឹងការយល់ដឹងពីជីវិតនេះដល់មនុស្សទាំងឡាយអញ្ចឹងការផ្សាយធម៌របស់ព្រះពុទ្ធមិនមែនផ្សាយចូលវត្តទេគឺផ្សាយចូលទៅក្នុងស្រុកស្រុកបានសុខសន្តិភាពដោយសារមនុស្សមានធម៌ហើយរយើងរស់ស៊ីអញមិនតន់គិតចាំមើលសរុបធ្វើកថាម្ដងមែនទេហើយដូចចឹងវាមិនញញុំសំបីតែយើងអត់គិតតែគេបន្ទោសថាជន់អ្នកដែលរៀនធម៌ឲ្យមិនក៏នៅតែឆ្លោះគ្នាมันខុសពីអាត្មារៀនអង់គ្លេសនៅស្រុកខ្មែរទេដូចខ្មែរនិយាយថ្ងៃមុនអញ្ចឹងអ្វីដែលទៅជាឧបនិស្ស័យពិតប្រាកដណាគឺតលតែធ្វើហើយធ្វើទៀតរៀនហើយ practice ទៀតអនុវត្តទៀតដូចអង់គ្លេសស្មាប៉ាកែណាប៉ិនទៅ speak ខ្មែរ well ហ្មងពេកអង់គ្លេសអត់ប៉ាកែទេដូចថាអីដូចថារៀនតែក្នុងសាលាយល់ទេរៀនតែក្នុងសាលាមកដល់កន្លែងអានប្រែបានស្អីបានស្មាមើលសភុធោបានយល់ទៀតភាសាថៃក៏ដែរស្មាមើលមិនបាច់ប្រែទេមើលទៅយល់ក៏ដែរប៉ិននិយាយកើតទេអត់កើតទេអត់មកពីអីមកពីអត់បានយល់មកប្រើនៅក្នុងជីវិតរាល់ថ្ងៃហើយចុះក្មេងស្រុកនេះមិនក៏ត្រឹមអាយុ5ឆ្នាំអីក៏និយាយអីយល់អស់ចុះពីព្រោះតាំងពីបើកភ្នែករហូតដល់បិទភ្នែកលើអង់គ្លេសហូតអីជាអាត្មានៅនោះតាំងពីបើកភ្នែកដល់បិទភ្នែកនិយាយខ្មែររហូតនិយាយអង់គ្លេសទៅពេលចូលក្នុងដីសាលានោះយ៉ាងណាមិញដូចយើងនឹងយើងស្ដាប់ធัวយើងគិតធัวទៅពេលស្ដាប់រួចពីនឹងពេលយើងធ្វើការយើងថាអានឹងមិនមែនពេលធัวកុំនិយាយនេះឯងដែលហៅថាធัวវាអត់បានចូលមកក្នុងជីវិតរបស់យើងពិតប្រាកដហ្នឹងតាមពិតការបដិបត្តិធម៌ពិតប្រាកដគឺវាប្រព្រឹត្តទៅតាមកាយកម្មវចីកម្មមនោកម្មតើវាកើតពេលណាមិនមែនកើតតែពេលយើងអង្គុយស្ដាប់ធម៌ឯណាមិនមែនកើតតែពេលយើងសមាធិឯណាគឺធម៌នឹងត្រូវបដិបត្តិដោយចម្រើនមេត្តាចឹងនៅក្នុងករណីយមិតសូត្រព្រះអង្គសម្ដែងថាម៉េចបុគ្គលនៅពេលដែលមិនតន់ដេកលក់ពេលណាមានន័យថាឲ្យតែពេលមានស្មារតីត្រូវតែចម្រើនមេត្តាពេលនិយាយពេលធ្វើការពេលស្អីទាំងអស់ហ្នឹងវាលែងតែពេលដេកលក់នេះទៅធัวនឹងវាចម្រើនដោយអង់គ្លេសចឹងកុំរៀនតែក្នុងសាលាដល់និយាយហើយប៉ុន្តែអាត្មាដល់និយាយមួយអ្នកណា
នឹងនិយាយមួយខ្មែរនិយាយខុសខ្មែរសោចណាតំណឹងអាត្មាចង់ស្អប់ខ្មែរបន្តិចបើអាត្មានិយាយជាមួយអាមេរិកកាំងជាមួយបរទេសអូស្ត្រាលីស្អីក៏ដោយអាត្មានិយាយបិទបើអីក៏មិនក៏ដោយអាត្មាថា sorry my english is not good អញ្ចឹងអូ good good គេនៅតែថា good អញ្ចឹងអូ however you can និយាយជាមួយខ្ញុំយ៉ាងណាក៏អ្នកអាចយល់ខ្ញុំបានប៉ុណ្ណឹងມັນល្អមិនខ្ញុំមិនអាចនិយាយភាសាអ្នកឯងមួយម៉ាត់ផងគេលើកទឹកចិត្តយើងដល់អញ្ចឹងយើងវាអស់ខ្មាស់អស់យានណាគេនិយាយប្រឹងណាអីខ្មែរយើងនិយាយចេះចឹងតដរដែរដល់អញ្ចឹងវាក្តៀនអស់បាត់មែនទេវាក្តៀនអស់ហ្នឹងនេះឯងគឺជាធ្វើឲ្យរួលរឿកំណត់ព្រោះយើងគិតថាទៅបំរៀនវាអញ្ចឹងហើយមិនឯងយើងលើកទឹកចិត្តគ្នាថាអូទៅបំរៀនប៉ុន្មានឆ្នាំនិយាយបានប៉ុណ្្នឹងមកមានភាសាយើងណាហ្នឹងចេះលើកទឹកចិត្តគ្នាទៅកុំសោកអញ្ចឹងមើលមែនទេអាត្មាវារឿដោយសារអញ្ចឹងញាតិញោមជាបខំឲ្យស្មាននិយាយអង់គ្លេសទៅមួយក្មេងក្មេងនិយាយមិនមួយខ្មៅយ៉ាប់និយាយមកហ្នឹងពេលអាត្មានិយាយមួយបរទេសជាមួយគ្រូមួយឯងមិនដែរប្រយ័ត្នទេអត់ដែរប្រយ័ត្នទេមកនិយាយស្អីនិយាយហើយសំណពោគាត់ថាឲ្យខុសកែហើយកែរបៀបកែរបស់គេគេមិនកែផាំងទេគេដាក់ថាវាអូខេប៉ុត it's better to say that ឃើញណាគេប្រើពាក្យមួយថាក៏ប៉ុន្តែបើនិយាយចេះគឺល្អជាងគេអត់ថា you are wrong គេមិនថាអញ្ចឹងទេគេអត់ថាអញ្ចឹងទេប៉ុន្តែបើនិយាយចេះល្អជាងនេះគឺជារបៀប criticize មនុស្សហើយអត់អន់ចិត្តទេមែនទេហើយបើយើងគ្នាខំធ្វើចំងល់ហើយនិយាយថាយូអាររងអូដល់ហើយវាអស់ទឹកចិត្តបាត់ហើយអញ្ចឹងបានរបៀបប្រាប់មនុស្សសូម្បីតែប្រើមនុស្សសាមញ្ញធម្មតាក៏ដោយឃើញគ្នាប្រឹងធ្វើឲ្យធ្វើខុសរបៀបកែមនុស្សឲ្យធ្វើគឺថាយើងពេញចិត្តណាស់ការប្រឹងប្រែងរបស់អ្នកប៉ុណ្ណេះតែបើធ្វើបែបនេះមួយទៀតកាន់តែប្រសើរតាមពិតយើងដឹងថានឹងខុសប៉ុន្តែជាវិធីសាស្ត្រដែលធ្វើកុំឲ្យមនុស្សអន់ចិត្តមនុស្សបាក់ទឹកចិត្តញញុំកែឡើងអាត្មាមិននិយាយឲ្យសោចលេងណាកុំប្រាប់គ្នាលើកទឹកចិត្តគ្នាទៅយល់ទេគេលោកអាត្មាមកលើកក្រោយអាត្មានិយាយអង់គ្លេសឲ្យកូនញាតិញោមស្ដាប់បានមែនទេពីព្រោះកូនញាតិញោមក្រោយៗមិនសូវចេះខ្មែរទេមែនទេហ្នឹងហើយនេះគឺជាក្តីសម័យអនាគតអាត្មានឹងអាចនិយាយជាមួយក្មេងៗប៉ិនក៏និយាយនឹងកុំសោចតើសើចកូននិយាយឯងអត់បានស្ដាប់ទេ